មករៀនអំពីការប្រើប្រាស់ will be doing និង will have done will be doing គឺជា future continuous will have done គឺ future perfect តើលក្ខណៈនៃការប្រើប្រាស់យ៉ាងណាទៅយើងមើល A នេះគឺថាបើយើងប្រើ will be doing ឬក៏ will have done នេះគឺវាអាស្រ័យទៅលើស្ថានភាពស្ថានភាពយ៉ាងម៉េចយើងមើលលេខ1 these people are standing in the queue to get to the cinema ណាមនុស្សចូលតម្រង់ជួរចូលរោងកុន half an hour from now the cinema will be full everyone will be watching the film អញ្ចឹងកន្លះម៉ោងក្រោយរោងកុននឹងពេញហើយណាអ្នកគ្រប់គ្នាឬក៏ទស្សនិកជននឹងកំពុងតែអង្គុយទស្សនាខ្សែភាពយន្តនេះមានន័យកន្លែងនេះគឺគេចង់បញ្ជាក់ថាសកម្មភាព will be watching នេះគឺមនុស្សនឹងអង្គុយទស្សនានឹងអង្គុយមើលកុនហ្នឹងណានឹងអង្គុយមើលខ្សែភាពយន្តហ្នឹងអញ្ចឹងបើយើងនិយាយពីសកម្មភាពគឺមានថាសកម្មភាព will be watching គឺមនុស្សគ្រប់គ្នាកំពុងធ្វើសកម្មភាពអ្វីមួយនៅក្នុងអនាគតយើងមើលលេខ3 3 hours from now the cinema will be empty 3 ម៉ោងបន្ទាប់ឬក៏3ម៉ោងចាប់ពីពេលនេះទៅណារោងកុននឹងគ្មានមនុស្សទេណា The film will have finished កុនឬក៏ខ្សែភាពយន្តនឹងបានបាញ់បញ្ចប់ Everyone will gone home ហើយអ្នកទស្សនាក៏នឹងចាកចេញទៅផ្ទះអស់ដែរអញ្ចឹងកន្លែងនេះគេចង់បញ្ជាក់ថាខ្សែភាពយន្តនឹងត្រូវបញ្ចប់3ម៉ោងទៀតណាគឺខ្សែភាពយន្តនឹងចប់ហើយណានឹងចប់មនុស្សគ្រប់គ្នានឹងទៅផ្ទះអញ្ចឹង we have finished កន្លែងនេះគឺដោយសារយើងដឹងមុនហើយថាកុននឹងវាមិនអាចចាក់ដល់3ម៉ោងទេមែនអត់ខ្សែភាពយន្តមួយអាច1ម៉ោង2ម៉ោងអីចុះណាយ៉ាងយូរអញ្ចឹង3ម៉ោងក្រោយប្រកាសជារោងកុនអត់មានមនុស្សទេយើងបើសិនវាមិនមានមនុស្សដល់យើងគិតទុកមុនដល់យើងដឹងថាមនុស្សមិននៅឬក៏អ្នកទស្សនាមិនអង្គុយមើលទេគឺយើងប្រើ future perfect ទៅយើងចង់បញ្ជាក់ថាសកម្មភាពនឹងបញ្ចប់ណានឹងរួចរាល់នឹងកាលឡើងចប់រួចរាល់ដូចកុនណានឹងបញ្ចប់ហើយម៉ោង3នឹងចប់ហើយព្រោះកុនវាមិនអាចលេងដល់3ម៉ោងទេឬក៏មនុស្សនឹងទៅផ្ទះអស់ហើយគឺសកម្មភាពទៅផ្ទះគឺកន្លែងនេះគេចង់សម្ដៅទៅលើកុនគឺបានរលត់ភ្លើងយូរសម័យមើលទៅ3ម៉ោងក្រោយគឺកុនខ្សែភាពយន្តគឺបិទបាត់ហើយចូលទៅហលអីចឹងទៅវាងឹតមនុស្សអត់មានអង្គុយនៅក្នុងនឹងទេបានទៅផ្ទះមុនអស់ហើយអញ្ចឹងណាវាខុសពីខាងលើគឺមនុស្សកំពុងអង្គុយមើលព្រោះពេលវេលានឹងគឺមនុស្សអង្គុយទស្សនាណាព្រោះវាទៅតែកន្លះម៉ោងហើយអញ្ចឹងកុនវាអាច3ម៉ោង2ម៉ោង1ម៉ោងអីចឹងទៅយើងមើលបន្ថែមទៀតមកគេថាការប្រើ will be doing នេះគឺផ្នែកវិស្វកម្មពេលមួយកំពុងកើតឡើងនៅក្នុងអនាគតកាលដូចយើងនិយាយគ្នាខាងលើអញ្ចឹងយើងមើលលេខ1មកគេថា this time next week I'll be on holiday I'll be lying on the beach or swimming in the sea គេថានៅពេលនេះសប្តាហ៍ក្រោយគឺនឹងទៅដល់លេងហើយហើយខ្ញុំនឹងដេកនៅលើឆ្នេរសមុទ្រឬក៏កំពុងហែលទឹកសមុទ្រអញ្ចឹងនេះគឺសកម្មភាពគឺគេសម័យអាសកម្មភាពកើតឡើងហ្នឹងណាបើយើងសម័យមើលថាសប្តាហ៍ក្រោយពេលនេះយើងកំពុងតែហែលទឹកយើងកំពុងតែដេកអង្គថ្ងៃអីចឹងទៅណាអញ្ចឹងគឺមានថាគេចង់បង្ហាញពីសកម្មភាពហែទឹកឬក៏សកម្មភាពដេកនឹងកំពុងកើតឡើងកំពុងតែមានសកម្មភាពហាក់យើងសម័យមើលបត់ភ្នែកហើយយើងសម័យទៅសប្តាហ៍ក្រោយយើងកំពុងហែទឹកយើងកំពុងរត់លេងអីចឹងទៅអញ្ចឹងយើងប្រើ present continuous បង្ហាញពីសកម្មភាពកំពុងបន្តកំពុងកើតឡើងក្នុងពេលជាក់លាក់ណាមួយក្នុងអនាគតកាលយើងមើលមួយទៀត you have no chance getting the jobYou'll be wasting your time with your employer. គេថាណៃ
ខ្ជិះខ្ជាពេលវេលាណាបើសិនមកអ្នកដាក់ពាក្យការងារនេះទៀត wasting time មានតែគេចង់សម្ដៅទៅលើអនាគតការថាការដាក់ពាក្យដំណើរការ1 2 3ហ្នឹងគឺបើសិនយើងខំដាក់ពាក្យហ្នឹងវាប្រកាសជាខ្ជិះខ្ជាពេលវេលាហើយខ្ជិះខ្ជាម៉ោងរបស់យើងអញ្ចឹងគេបង្ហាញពីសកម្មភាពកំពុងកើតឡើងកំពុងតែខ្ជិះខ្ជាណានៅក្នុងអនាគតការនៃការដាក់ពាក្យធ្វើការយើងមើល will have done ឬក៏ទម្រង់ future perfect វិញម្ដងយើងប្រើបង្ហាញពីសកម្មភាពមួយដែលកើតឡើងមុនសកម្មភាពមួយទៀតក្នុងអនាគតកាលណាអញ្ចឹងវាខុសពីសកម្មភាពកំពុងកើតឡើងក្នុងអនាគតកាលដូច future continuous អានេះគឺសកម្មភាពមួយនឹងវាកើតឡើងមុនបញ្ចប់មុនសកម្មភាពណាមួយទៀតយើងមើលឧទាហរណ៍លេខ1 Sock always leaves for work at 8:30 in the morning. She won't be at home at 9 o'clock. She'll have gone to work. Sock នឹងនាងតែងធ្វើការនៅ8កន្លះពេលព្រឹកហើយគាត់នឹងអត់នៅផ្ទះទេរហូតដល់ម៉ោង9យប់បានមកដល់ហើយយើងនិយាយថា she have gone to work នាងប្រកាសជាចេញទៅធ្វើការបាត់ហើយណាខ្ញុំឧទាហរណ៍ថាយើងចង់ទៅផ្ទះគាត់នៅថ្ងៃស្អែកចឹងទៅតែចៃដន្យយើងដឹងថាគាត់ម៉ោង8កន្លះគាត់នៅផ្ទះទេម៉ោង9គាត់នៅផ្ទះដែរទៅដល់ម៉ោង9យប់អញ្ចឹងយើងនិយាយថានាងបានចេញទៅធ្វើការបាត់ហើយនាងបានចេញទៅធ្វើការបាត់ហើយមានន័យថានាងអត់នៅផ្ទះទេយើងចង់និយាយអញ្ចឹងណាគឺមានថាមិនបាច់ទៅផ្ទះគាត់ទេនាងប្រកាសជាចេញទៅធ្វើការបាត់ហើយព្រោះគាត់ចេញពីម៉ោង8ណាម៉ោង8កន្លះអញ្ចឹងបើយើងចង់ទៅម៉ោង9ម៉ោង10 11 12 13ម៉ោង1ម៉ោង2ក៏គាត់អត់នៅផ្ទះដែរអញ្ចឹងយើងបញ្ជាក់ថាសកម្មភាពទៅធ្វើការរបស់គាត់បានចាក់ចេញទៅហើយផ្ទះគាត់បិទទ្វារហើយណាអត់មានមនុស្សនៅទេចាក់សោហើយស្ងាត់អត់មានមនុស្សរស់នៅលេខ2 were late the film we already started by the time we get to the cinema ពួកយើងមកយឺតហើយខ្សែភាពយន្តនឹងបានចាក់បញ្ចាំងរួចរាល់ណា we already have started នៅខ្សែភាពយន្តគេនឹងចាក់ហើយមុនពេលដែលពួកយើងទៅដល់រោងកុនគេចង់បញ្ជាក់ថាសកម្មភាពគេចាក់ហ្នឹងគឺគេចាក់មុនយើងទៅដល់ណាបាទឥឡូវយើងនៅកន្លះម៉ោងទៀតបានទៅដល់រោងកុនអញ្ចឹងយើងនិយាយថាកុននោះគេនឹងចាក់មុនពេលយើងទៅដល់ណាក្នុងអនាគតណាគឺសកម្មភាពចាក់គឺចាក់មុនគឺមុនសកម្មភាពយើងទៅដល់យើងទៅដល់គឺយើងទៅមើលរឿងបណ្ដោយមានតែអញ្ចឹងណាឬក៏គេចាក់បានកន្លះម៉ោងមួយម៉ោងហើយនេះគឺជាការប្រើប្រាស់ present សំទុះ future perfect គឺសកម្មភាពកាលឡើងមុនសកម្មភាពណាមួយក្នុងអនាគតកាលអពុកអាចចូលមកអានអត្ថបទពេញបានផងដែរណាដើម្បីស្វែងយល់លម្អិតណាចូលមកកន្លែងសញ្ញាត្រី3ខាងស្ដាំខាងលើនេះយកពាក្យ lessons ហើយជ្រើសរើសពាក្យ grammar តាមកម្រិតបើចង់រៀនយ៉ាងទៅឬក៏ចង់សិក្សាវគ្គសិក្សាជ្រើស courses ឬក៏វគ្គសិក្សាឥឡូវមានការបញ្ចុះតម្លៃរហូតដល់ 50% គ្រប់វគ្គសិក្សាសម្រាប់រដូវប្រជុំមានតែម្ដងទេមួយឆ្នាំគឺចំណេញបាន 50% ប្អូនសិក្សាវគ្គមួយណាក៏បញ្ចុះតម្លៃ50ពាក្យរយផងដែរណាអញ្ចឹងបងចាប់អារម្មណ៍អាចស្វែងរកវគ្គសិក្សាហើយចុះឈ្មោះសិក្សាបានដោយការ promotion យើងប្រើជូនរហូតដល់ថ្ងៃទី6ខែតុលាឆ្នាំ2024អញ្ចឹងរយៈពេលគឺសំរុំក្នុងរយៈពេលរដូវប្រជុំនេះហើយបងអាចចំណេញការសិក្សារហូតដល់ 50% ព្រោះវគ្គគឺដូចបានឃើញអញ្ចឹងតម្លៃបានដាក់រួចហើយណាតម្លៃបញ្ចុះក៏បានដាក់រួចរាល់ហើយដែរនឹងហើយបងចាប់អារម្មណ៍អាចបង្កើតគណនីណាចុះឈ្មោះខ្លួនឯងបងកាសាខ្លួនឯងក៏បានតាក់ទង page channel ដើម្បីចុះឈ្មោះសិក្សាក៏បានដែរអរគុណជម្រាបលា